ក្រុមជំរាបសួរបាទពីខាងអរិយស័ក្តិថ្ងៃនេះ12/63បាទមានផ្ទះថ្មក្រោមឈើលើបាទលីស្អាតបាទមានលបងថ្មមានអីហើយជុំវិញហើយបាទមានលបងថ្មខាងមុខផ្លូវបេតុងបាទស្មើនិយាយទៅដីស្មើរូបរាងស្មើស្អាតអាចជាផ្ទះលំហែអាចទូទិញទឹកចំណេញឬក៏អាចធ្វើការស្នាក់នៅបានព្រៀមព្រៀមអីក៏បានដែរបាទតម្លៃ270,000ចរចាអញ្ចឹងបងអស់លោកស្រីបើមានតម្រូវការមានចំណាប់អារម្មណ៍នៅខាងអរិយស័ក្តិដែលមានទំហំដូចខ្ញុំបានរៀបរាប់នឹងអាចទំនាក់ទំនងមកខ្ញុំបាទអឹងសុកជាបានបាទអរគុណច្រើនបាទសូមជម្រាបលា